សិទ្ធទៅយូហៃក្នុងការសម្រេចចិត្តទៅលើ concept ក៏ដូចជា topic ដែលខ្លួនឯងនឹងនិយាយ យូហៃចង់និយាយពីអីចឹងណា? ក្នុង web play off ហ្នឹង ខ្ញុំជ្រើសរើសយកបទដែលមានអត្ថន័យអំពីជីវិតខ្ញុំ ដែលចាប់ផ្ដើមពី0ឡើងមកដល់រាល់ថ្ងៃ ហើយវាមានចំណងជើងថាចេតនា។ What if យើងស្ដាប់វាជាមួយ beat? ខ្ញុំមកទីនេះគឺខ្ញុំមានចេតនា ខ្ញុំមកទីនេះគឺខ្ញុំមានចេតនា អស់ពេលវេលាដូចជាខូចនាឡិកា។ សម្រាប់ក្រុម C នេះ គឺកូនក្រុមរបស់ coach ផ្សេងទៀតក៏ខ្លាំងដែរ ប៉ុន្តែសម្រាប់ក្នុងនាមខ្ញុំជា coach របស់ យូហៃ ខ្ញុំមានជំនឿទុកចិត្តលើ យូហៃ ទាក់ទងជាមួយនឹង flow ក៏ដូចជា word play របស់គាត់ punchline របស់គាត់ ខ្ញុំជឿថាគាត់គឺធ្វើបានល្អខ្លាំងមែនទែនសម្រាប់វគ្គនេះ គឺសម្បូរពាក្យឆ្ងាញ់ឆ្ងាញ់មែនទែន។ I'm back in the ring with the chill on Viva. យូហៃ តាមតែបងមើលពីវគ្គមុនមុនមក យូហៃនៅស្ទើរទាក់ទងមួយការ stage performance ប៉ុន្តែទាក់ទងមួយចម្រៀង សមត្ថភាពនៃការធ្វើចម្រៀង យូហៃមានហើយ។ បងសង្ឃឹមថាយូហៃនឹងខំប្រឹងឲ្យអស់ពីសមត្ថភាពទាក់ទងមួយអីដែលបង comment ទៅ ព្រោះបងចង់ បងជឿលើសមត្ថភាពយូហៃ បងចង់ឲ្យយូហៃជាប់ទៅវគ្គបន្តទៀត បាទ។ So do your best. អរគុណបង។ បាទ នៅពេលនេះសូមជួបជាមួយនឹង You Hai។ ខ្ញុំមកជំនាញឈានចូលសារនៅចំមក Cambo លំហនេះខ្ញុំកោតាម flow គេមើលខ្ញុំនេះឆ្លោះ echo ចេញមកពីស្បូនរបស់ mama ដងពីលីសុងខ្លាចជាអស្ចារ្យឡើងមកខ្ញុំពាក់ឲ្យ the rockstar ហើយខ្ញុំមកទីនេះគឺខ្ញុំមានចេតនា ខ្ញុំមកទីនេះគឺខ្ញុំមានចេតនាអស់ពេលវេលាដូចជាខូចនាឡិកា អស់ពេលវេលាដូចជាខូចនាឡិកា yeah. ហើយខ្ញុំមកទីនេះគឺខ្ញុំមានចេតនាអស់ពេលវេលាដូចជាខូចនាឡិកា Working so hard ធ្វើឡើងដោយពីដៃ ប្រើគំនិតដូចកម្រៃដែលនៅក្នុងសេរីសា Stay down ក៏ដូចពិចារណានៃព្រឹកមួយដំណក់ក៏អាចតក់ទូស៊ីឡា I do my thing ឲ្យខ្ញុំថ្លឹងដូចជញ្ជីង Now I'm back in the ring ពីដូចជាបងមីវ៉ា They don't know what I did ជីវិតនេះមិនឈី 'Cause I'm on this since day one and they hear my voice គេថា I'm making noise ចាក់ចូលដល់ step ឬវាលឺលាន់ជីវិតដូចល្បឿនខ្ញុំរៀនរួចលឿន Now I'm going fast គ្មានអ្នកតាមទាន់ All the thing that I made មិនមែនរង្វាន់ Stop money ពួក fake ជួយសង្គ្រោះមិនទាន់ខ្ញុំមិនអ្នកដាច់ដង្ហើមដូចខ្វល់ស៊ីសែន Fuck up the play ព្រោះខ្ញុំធ្វើវាមែនតើ Put on the mask like I'm robbing the bank រក្សានឹងគម្លាបពីសម្ពាធវាមិនមែន I don't really care if you don't understand, just listen to me, we'll clean up your brain. I do what I want and you do what you can. It's just me and my crew, yeah, we going insane. ខ្ញុំមកទីនេះគឺខ្ញុំមានចេតនាអស់ពេលវេលាដូចជាខូចនាឡិកា Working so hard ធ្វើវាឡើងដោយពីដៃ ប្រើគំនិតដូចកម្រៃដែលនៅក្នុងសេរីសា Stay down ក៏ได้ពិចារណានៃព្រឹកមួយដំណក់ក៏អាចតក់ក្នុងសិលា I do my thing ឲ្យខ្ញុំខ្លាំងដូចជញ្ជីង Now I'm back in the ring ព្រោះជាមកវិបាហើយពេលនេះខ្ញុំជាន់លើ stage នៅតែតិចតកា lot see all day ចង់ឲ្យគេហៅឲ្យខ្ញុំដោយមិនបាច់ត្រៀមមាត់ចាំផ្លុំនំខេក ចង់មានសកល play play ចង់ខ្ពង់ពោះហួផុតផ្ទៃមេឃ តែគុនចៃរឿងធ្ងន់រឿងស្រា ហើយពេលនេះក្បាលខ្ញុំវាឡើង six pack ចេះខ្ញុំដូចជាដឹងនៅពេលអាមួយនឹងវាសម្លឹងយីថាខ្ញុំអត់ប្រយោជន៍ តែខ្ញុំមិនសើច តែខ្ញុំមិនខឹងទេ ហើយមកតែមួយម៉ាត់ឲ្យពួកអាសត្វវាគិតទៅទៅគេមិនឯងគិតតែខ្ញុំមកដល់ចំណុចនេះទេ រៀបរៀងខ្ញុំកំពុងតែរៀបស្វៀងដើមខ្ញុំដោះរៀងបែកមេឃធៀង អស់ពេលខ្ញុំខឹងដូចជាមេឃរៀបភ្លៀង ហើយ flow ខ្ញុំហូរខ្ញុំក៏ត្រូដាក់ពីងក៏ទៅចំណាំដោយមិនដាំមិនដៃប្រាប់ថ្ងៃខ្ញុំចាញ់ក៏វាថ្ងៃនេះខ្ញុំស្លាប់ ហើយពេលនេះខ្ញុំនឹងតស៊ូ ខ្ញុំនឹងគិតគូ ខ្ញុំមិនចាំយូរដល់ពេលតាំងខ្ញុំហូរស្វាហាប់រៀបចំបដាបដាប់ឃើញក្តីសម័យក្បែរដៃត្រៀមចាប់លុះទៅទាញវាលឺច្បាប់ ខ្ញុំមិនដេកចាំដាំជេចាំទៅយកផលស្រាប់លេងមួយមួយ ឃើញខ្ញុំខ្ចីក៏មិនចង់ខ្ទេចត្រួយចេញមកម្ដង ខ្ញុំមានបងមានបងស្រែហូឡើងនឹងជួយកែប្រែខ្លួនតាមលំហូរពីជួនជួបឲ្យមកមកក៏ដេកព្រួយ ពេលនេះខ្ញុំធំខ្ញុំធាត់ដោះថ្មិញវិញមាត់ខ្ញុំក៏បានលេខ1អេអេហើយខ្ញុំមកទីនេះគឺខ្ញុំមានចេតនាអស់ពេលវេលាដូចជាខូចនាឡិកា Working so hard ធ្វើវាឡើងដោយវិដ័យ ប្រើគំនិតដូចកម្រៃដែលនៅក្នុងសេរីសា Stay down គឺដូចពិចារណានៅព្រឹកមួយដំណក់ក៏អាចតស៊ូសេឡា I do my thing ឲ្យខ្ញុំត្រឡងដូចជាជីង Now I'm back in the ring ពីដូចជាវវិវាអេអេ I'm back in the ring ពីដូចជាវវិវា He killed it, bro. Bro. What? ក្លឹមរបស់គេមែនណានរុត សម្រាប់ Yes. សម្រាប់ beat ចោលតែម្ដង ចានិយាយទៅ You High rap អត់មានឈប់ទេណាគឺទៅរហូតហ្មង បាទ ហើយទៅរហូតហើយទៅដល់អត់មានតាក់ទៀត សុំសម្លេងឲ្យ superstar You High យើងមួយបានទេ Alright, wow. សម្រាប់ខ្ញុំខ្ញុំអត់មានអីនិយាយច្រើនខ្ញុំចង់ឲ្យ comment ទៅកាន់ coach ក៏ដូចជា producer ផ្សេងដែរ ខ្ញុំសូម ខ្ញុំសរុបមកគឺ10លើ10សម្រាប់ខ្ញុំ Yeah សម្រាប់ខ្ញុំអឺ You High ធ្វើឲ្យខ្ញុំឆ្ងាញ់ត្រចៀក ពេលដែល You High like ពេល You High គាត់គាត់ច្រៀងបដាគាត់រំអានតិចតិចហ្នឹង It's like so good and then you look fantastic today. ហើយខ្ញុំស្រឡាញ់ concept ខ្ញុំស្រឡាញ់អត្ថន័យមែនទែនដោយសារតែវា fit គ្នាល្អទាំងអត្ថន័យទាំងភ្លេងទាំង color tone នៅក្នុងការរៀបចំ performance lightings គឺចេញមកគឺជាលក្ខណៈសិល្បៈពិតប្រាកដ Okay. គុណបង You will be the rap star, man. ចឹងសូមសម្លេងឲ្យ You High មួយ។